ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានិងជាអនុប្រធានគណៈចលនាមហាជនថ្លែងក្នុងពិធីពិសារអាហារសាមគ្គីជាមួយថ្នាក់ដឹកនាំសហជីព ស្លាក់ត្រេនវីយូជាជាលើទេពកសាសបទទី15របស់អស់លោកអ្នករាជធានីភ្នំពេញថ្ងៃទី15ខែមករាឆ្នាំ2025សូមអរគុណចំពោះបងប្អូនជាប្រធានសហភាពសហជីពសហព័ន្ធសហជីពនិងសមាគមដែលធ្វើការងារពាក់ព័ន្ធជាមួយសេដ្ឋកិច្ចទាំងក្នុងនិងក្រៅប្រព័ន្ធទាំងអស់ដែលបានខិតខំបំពេញការងារយ៉ាងល្អក្នុងការផ្តល់ការគាំពារដើម្បីការពារសិទ្ធិនិងអធិប្រយោជន៍ជូនដល់កម្មករនិយោជិកព្រម ទាំងចូលរួមយ៉ាងសកម្មក្នុងការងារគណៈបកនិងការងារសង្គមជាពិសេសក្នុងអំឡុងពេលនៃការឆ្លងរាលដាលនៃជំងឺកូវីដ-19ទន្ទឹមនឹងនេះសូមកោតសរសើរចំពោះគណៈចលនាសហជីពនិងស្ថាប័នអង្គភាពចំណុះរួមទាំងក្រុមការងារគ្រប់យន្តការក៏ដូចជាសកម្មជនគណៈបកទាំងអស់ដែលបានខិតខំយកអស់កម្លាំងកាយចិត្តប្រកបដោយសុឆន្ទៈភាពស្មោះត្រង់និងស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការបំពេញ ភារកិច្ចយ៉ាងសកម្មស្របតាមទិសដៅការងារនិងតួនាទីដែលគណៈបកថ្នាក់លើបានប្រគល់ជូនងារពេលកន្លងមកសកម្មភាពនិងកាយវិការដ៏ប្រពៃនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ជាមួយរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលតែងតែបានខិតខំនិងបន្តយកចិត្តទុកដាក់ធានាបាននូវបរិយាកាសការងារនិងមុខរបរឲ្យកាន់តែមានភាពអំណោយផលនិង ភាពទូលំទូលាយទាំងបរិមាណនិងគុណភាពព្រមទាំងធានាធ្វើយ៉ាងណាឲ្យប្រជាជនមានភាពរីចម្រើនទាំងលើលំនឹងការងារប្រាក់បៀវត្សការការពារសិទ្ធិសេរីភាពនិងកិច្ចគាំពារសុខុមាលភាពនានាដំណើរជីវិតរបស់គណៈបកប្រជាជនកម្ពុជាមានទាំងសមាសធាតុចាស់និងសមាសធាតុថ្មីដែលកំពុងនៅលាយឡំជាមួយគ្នាអ្វីដែលជាសមាសធាតុចាស់គឺពុបប្រហែតដើម្បីជាតិនិងប្រជាជន ដែលគណៈបកប្រកាន់យកតាំងពីការបង្កើតគណៈបកដំបូងនៅក្នុងឆ្នាំ1961ហើយក៏នឹងបន្តជាកិច្ចនិរន្តរ៍ទៅមុខទៀតដោយឡែកអ្វីដែលសមាសធាតុថ្មីគឺដំណើរការនៃការកែតម្រង់និងការកែលម្អនៅប្រសិទ្ធភាពការងារជាប់ជាប្រចាំសំដៅធ្វើយ៉ាងណាធានាឲ្យបាននូវវឌ្ឍនភាពសង្គមការរីចចម្រើនលូតលាស់ផ្នែកសេដ្ឋកិច្ចនិងជីវភាពកាន់តែប្រសើរឡើង របស់ប្រជាជនក៏ដូចជាការផ្ដល់សិទ្ធិសេរីភាពគ្រប់បែបយ៉ាងជូនប្រជាជនក្រមបរិយាកាសនៃសុខសន្តិភាពស្ថិរភាពនិងក្នុងក្របខ័ណ្ឌនៃសង្គមប្រជាធិបតេយ្យផ្អែកលើគោលការណ៍នីតិរដ្ឋក្នុងន័យនេះគណៈបកប្រជាជនកម្ពុជាបានសាស្ត្រសាឈាមជាមួយកម្មករនយោជិជួបជាប្រចាំតាំងពីដើមរៀងមកតាមយន្តការភ្លៀងរលឹមដោយយកចិត្តទុកដាក់ដោះស្រាយការលំបាកគ្រប់បែបយ៉ាងដើម្បីផ្ដល់នូវ កិច្ចគាំពារការពារសិទ្ធិនិងអធិប្រយោជន៍ឲ្យកាន់តែច្រើននិងប្រសើរជូនដល់កម្មករនិយោជិតរបស់យើងបង្កើតនៅសុខដុមរមណីយកម្មទំនាក់ទំនងវិជ្ជាជីវៈបង្កឲ្យមានភាពស្រស់ស្រួលគ្នានិងភាពអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់សម្ដេចតេជោតែងតែគិតគូរគ្រប់ជ្រុងជ្រោយនិងអត់ល្អន់សម្ដៅធ្វើយ៉ាងណារៀបចំការផ្ដល់អធិប្រយោជន៍ឲ្យបានច្រើននិងអន្តរ បរមាជូនដល់បងប្អូនកម្មករនយោជិតទាំងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធការគិតគូរមិនឈប់ឈរបែបនេះប្រៀបបានទៅនឹងឪពុកបង្កើតដែលតែងតែប្រាថ្នាចង់បាននៅភាពរីចម្រើនពេញលេញសម្រាប់កូនក្មួយរបស់លោកដែលជាកម្មករនយោជិតទាំងអស់ព្រោះក្នុងរយៈជាង40ឆ្នាំកន្លងមកនេះសម្ដេចតេជោបានដឹកនាំតាំងតែពីកាលប្រជាជនមានកម្រិតជីវភាពទាបរហូតមានការ រីចម្រើននិងបន្តរុងរឿងសម្បូរហូរហៀរតទៅទៀតដូច្នេះសូមបន្តមានមោទនភាពចំពោះសម្ដេចតេជោប្រមុខដឹកនាំគណៈបករបស់យើងដែលតែងមានសច្ចៈធម៌ក្នុងការដឹកនាំគ្រប់គ្រងនិងលើកកម្ពស់សិទ្ធិសេរីភាពនិងភាពរុងរឿងរបស់ប្រជាជននិងប្រទេសជាតិទន្ទឹមនឹងនេះបន្តជួយការពារសមិទ្ធផលរបស់គណៈបកក៏ដូចជាការពារនៅគោលនយោបាយដ៏ត្រឹមត្រូវ
របស់គណបកតាមរយៈការចូលរួមទប់ស្កាត់នៅរាល់ការប្រឌិតព័ត៌មានคล้ายๆមូលបង្កាច់ញុះញង់ពីសំណាក់ជនអកតេមួយចំនួនដែលតែងតែចង់ឲ្យប្រទេសជាតិជួបភាពចលាចលដើម្បីបំរើនយោបាយចំណេញរបស់ពួកគេ Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចូលឈ្មោះនៅសាលារៀនក្រេនវីយូ។សាលារៀនក្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អ។សាលារៀនក្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចូលឈ្មោះចូលរៀននៅសាលារៀនក្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ